បាទសូមជម្រាបសួរដល់ប្រិយបងប្អូនទាំងអស់គ្នាដែលបានដល់លោកអំលោកពូលោកមីងបងប្អូនទាំងអស់គ្នាដែលបានចូលរួមមកមួយវីដេអូក៏ដូចជាថាចូលមកកាន់ Channel របស់ខ្ញុំបាទផងដែរបាទតែប៉ុន្តែខ្ញុំអត់សូវចេះនិយាយហើយប៉ុន្តែថ្ងៃនេះខ្ញុំមានរឿងចង់និយាយដូចជាការភ្ញាក់ផ្អើលខ្លាំងដូចថាខ្ញុំមានរឿងអាកំបាំងច្រើនណាដែលយើងអត់ទាន់ដឹងហើយខ្ញុំចង់និយាយពីប្រុសម្នាក់ដែលជាប់នៅក្នុងឡាងភ្នំ4យប់4ថ្ងៃហើយនឹងដូចជារឿងនៅប្រទេសថៃដែលកាលពីខែមុនសង្ឃឹមថាប្រហែលជាមានពួកម៉ែបងប្អូនចាំបានហើយថាហេតុអ្វីបានជាប់នៅក្នុងឡាងភ្នំយូរដល់ថ្នាក់នឹងហើយមនុស្សមិនស្លាប់ហើយមកតបឥឡូវក៏មានហេតុការណ៍អញ្ចឹងកើតឡើងចម្លែកទៀតគឺវាតាក់ទងនៅក្នុងភ្នំដូចគ្នាហើយក៏ដូចជាតាក់ទងនៅក្នុងបោះលោកពូសានមន្តធឿនក៏បានបកស្រាយដែរថាគាត់មានចំណាប់អារម្មណ៍ទៅលើរឿងពិលថាហេតុអ្វីបានជាពិលហ្នឹងរហូតដល់ប្រហែលនឹងថ្ងៃហើយវាអត់លឹបទៀតបាទអញ្ចឹងខ្ញុំសូមនិយាយពីរឿងពិលមុនសិនបាទដោយថាខ្ញុំអត់បានរៀនជ្រៃជ្រះហើយក៏ខាងវិជ្ជាសាស្ត្រខ្ញុំក៏អត់ចេះដែរតែខ្ញុំចង់និយាយថាតាមពេលខ្ញុំធ្លាប់ជួបបើខ្ញុំនិយាយរឿងពិលពិលបើសិនជាយើងពិលប្រភេទសាក់ថ្មវាអាចប្រើបានយូររហូតប្រហែលជាអាចຕົកបានដល់4ថ្ងៃបាទព្រោះអីបើយើងវា4ថ្ងៃនេះវានៅតែភ្លឺប៉ុន្តែវាថាខ្សោយភ្លើងខ្សោយហីបាទវាមិនភ្លឺខ្លាំងដូចពេលនៅថ្មីទេតែបើសិនជាយើងប្រើនៅខាងក្រៅកន្លែងនៃល្ងឹតដូចថាយើងប្រើនៅក្រៅក្នុងឡាងភ្នំក្រៅកន្លែងនៃល្ងឹតខ្លាំងដូចថាយើងចង់និយាយថាបើយើងបើកហាលថ្ងៃវិញគឺក៏អត់បានទេបងព្រោះអីពន្លឺថ្ងៃគឺវាស្រូបទាញវាដូចជារឿងទំនាញរបស់ផែនដីដែរដែលទាញពន្លឺមកពីគេប៉ុន្តែផែនដីអត់មានពន្លឺទេរឿងពិលវាចឹងដូចគ្នាបើសិនជាយើងបើកចោលហាលថ្ងៃផែលជីវាអស់លឿនតែបើនៅក្នុងទីងឹតផែលជីវាបានយូរហើយម្យ៉ាងទៀតអត់ដល់យើងខ្ជិលទៅក្នុងល្អាងភ្នំគឺវាមានចំណាំងដែលថារក្សាពន្លឺបានច្រើនអញ្ចឹងហើយពិលប្រហែលជាវាអាចនៅរក្សាពន្លឺបានយូរឬក៏ដូចថាវាមានជាតិរ៉ែជាតិថ្មអីផ្សេងដែលអាចធ្វើឲ្យធម្មពលពិលកាន់តែខ្លាំងឡើងនេះខ្ញុំអត់ច្បាស់ទេព្រោះថាខ្ញុំនិយាយតាមវិញ្ញាណខ្ញុំដឹងគឺពិលបើសិនតែយើងបើកចោលនៅពេលថ្ងៃយើងអត់បានមួយថ្ងៃទេបើសិនជាថ្មអន់ថាពិលល្អហើយជាអាចបានយូរតែពិលដែលខ្ញុំធ្លាប់ប្រើគឺបើកចោលហាលថ្ងៃគឺអត់បានទេតែប្រហែលម៉ោងគឺអស់ហើយប៉ុន្តែបើពេលយប់យើងអាចបើកចោលយប់ទៅភ្លឺហ្នឹងវាអស់ប្រហែលជា 50% ទេរហូតដល់តែយប់ក្រោយទៀតក៏វាមិនទាន់ពីបីយប់ក៏អត់ទាន់លត់ដែរបាទនេះដែលខ្ញុំធ្លាប់ជួបប្រទះរឿងពិលបាទពួកខ្ញុំធ្លាប់នៅស្រុកព្រៃអញ្ចឹងខ្ញុំជុំឡើងខ្ញុំតែងតែបើកពិលចោលដើម្បីវាភ្លឺហើយអញ្ចឹងខ្ញុំបើកតែពេលយប់វាបានយូរដែរបងប្អូនជា5 6យប់ដែរតែខ្ញុំមិនដែរបើកចោលជាមួយថ្ងៃទេអញ្ចឹងនេះជាតងរឿងពិលប៉ុន្តែខ្ញុំឆ្ងល់ត្រង់ថាបងប្អូនក៏ឆ្ងល់ដែរថាហេតុអីបានជាគាត់កប់នៅក្នុងនឹងអត់បាយអត់ទឹកប្រហែលថ្ងៃហើយនៅតែគាត់រួចផុតពីសេចក្តីនេះថាប្រាជ័យរបស់គាត់មកអញ្ចឹងគាត់បានរួចជីវិតមកអញ្ចឹងហើយពួកយើងទំបីខ្ញុំក៏ជួយរួមរីកអរដែរខ្ញុំឃើញវីដេអូនឹងព្រាមខ្ញុំភ្ញាក់បានមែនទែនបាទការដែលកប់នៅក្នុងកលៀតថ្មដឹងថាមានភាពអីផ្សេងខ្លះទេធម្មតាកន្លែងខ្លះណាកលៀតខ្លះណាជ្រៅអញ្ចឹងវាឯងដាច់សម្ពាធខ្យល់ទៀតប៉ុន្តែនៅតែមានសម្ពាធខ្យល់ចូលព្រោះឲ្យគាត់បានដកដង្ហើមបានហើយបាន
ចេញមកដល់ក្រៅវិញ10ថ្ងៃអញ្ចឹងបាទអើតាប៉ុតើអ្វីដែលអាកំបាំងគឺវាតែជាអាកំបាំងមិនអាចបកស្រាយបាននេះបងប្អូនបាទរឿងល្អាងក្នុងភ្នំបើសិនយើងគិតពីដងវិញចុះទៅក្នុងយើងជីកដងចុះទៅក្រោមដីបាទជម្រៅប្រហែលជា10ទៅ20ម៉ែត្រតែយើងខានប្រាប់ប្រាស់យូរយើងចុះទៅដាច់សម្ពាធខ្យល់ស្លាប់ហើយប៉ុន្តែនៅក្នុងល្អាងភ្នំវាបែរជាមានសម្ពាធខ្យល់បាទកន្លែងខ្លះអាចដកបានអាចដកខ្យល់បានច្រើនមែនទែនហើយដូចជារឿងកាលពីប្រហែលខែមុនដូចក្មេងប្រុសប្រហែលអ្នកដែលកប់នៅក្នុងភ្នំនៅឯប្រទេសថៃឡែននោះបងប្អូនដឹងដែរយើងអ្នកម្នាក់ដែលបានមើលព័ត៌មាននេះតាមដានព័ត៌មាននេះទាំងអ្នកស្រាវជ្រាវទាំងអីទាំងអស់ខំប្រឹងស្វែងស្វែងខិតខំមែនទែនទោះដល់មានបងប្អូនមួយចំនួនហ៊ានអះអាងថាគាត់បានបាត់បង់ជីវិតហើយប៉ុន្តែគាត់បែរជានៅមានជីវិតហើយត្រឡប់មកវិញដោយជោគជ័យទៀតបាទហើយក៏ដូចជាឥឡូវប្រទេសខ្មែរយើងម្ដងដែរហើយគឺមានបងម្នាក់ដែលគាត់កប់នៅក្នុងឡាងហ្នឹងបាទគឺគាត់បានរួចជីវិតចេញមកវិញផងដែរបាទអឺហើយទន្ទឹមទាំងហ្នឹងផងដែរគឺមានបងប្អូនមួយចំនួនគាត់ជឿទៅលើអឺថារូបីជំនឿឬក៏ជំនឿផ្សេងផ្សេងចឹងទៅតែបងប្អូនមួយទៀតគាត់អត់ជឿទេមួយចំនួនទៀតប៉ុន្តែខ្ញុំចង់និយាយថាតាមពិតទៅសង្គមនៃផ្លូវងងឹតគឺដូចថាអាថានខាងផ្លូវងងឹតដែលយើងមិនអត់ឃើញហ្នឹងយើងអាចថាអត់ជឿបានទេព្រៃវាត្រូវតែមានបើមិនមានក៏វាអត់មានបញ្ហាទាំងអស់ហ្នឹងកើតឡើងដែរអញ្ចឹងរឿងទាំងអស់ហ្នឹងវាត្រូវតែមានព្រោះគាត់ថាពេលខ្លះទៀតក៏សាមលៀបពេលខ្លះទៀតក៏នៅជាងកន្លែងខ្លះណាក៏វានៅនឹងប៉ុន្តែរឿងសម្រាប់អ្នកដែលមិនជឿក៏មិនមែនថាគាត់ខុសដែរព្រោះគាត់មិនដែលជួបអញ្ចឹងគាត់មិនជឿជារឿងទៅជារឿងម្យ៉ាងបកតែសម្រាប់អ្នកដែលជួបគឺគាត់ជឿព្រោះអីអាបញ្ហាទាំងអស់ហ្នឹងវាជួបដោយបុគ្គលទេមនុស្សយើងមិនអាចដូចគ្នាបានទេបងប្អូនបាទវាយ៉ាងដែរមនុស្សយើងនៅសកលលោករាប់លានអ្នកតែមិនដូចគ្នាទេអញ្ចឹងនិស័យរបស់មនុស្សក៏មិនដូចគ្នាដែរហើយអាធម្មពលដែលវាកាត់ឡើងវាផ្លើងឹតហ្នឹងក៏វាមិនមែនកាត់ឡើងបានតែគ្រប់គ្នាដែរអញ្ចឹងបើបងប្អូនអឺខ្ញុំថាបងប្អូននឹងយល់ហើយចំណុចនេះបាទប៉ុន្តែខ្ញុំអ្វីដែលខ្ញុំចង់និយាយគឺរឿងសង្គមផ្លើងឹតទៅតែមានចឹងហើយបានជាអ្វីដែលកើតឡើងចម្លែកមួយរយៈនេះគឺស្ថិតតែក្នុងឡាងភ្នំបាទបើបងប្អូនខ្លះណាធ្លាប់ឡើងភ្នំធ្លាប់ចូលក្នុងឡាងភ្នំផែជាដឹងហើយថានៅក្នុងរូងភ្នំវាគួរឲ្យរន្ធត់ប៉ុណ្ណាពេលដែលយើងចូលទៅព្រឺរោមមែនទែនហើយបើសិនជាយើងកប់នៅយូរថ្ងៃការភ័យខ្លាចនឹងអារម្មណ៍ពីវូយើងបើវិលវល់របស់យើងវាឯងធ្វើឲ្យយើងចេញមកវិញបាត់បង់ស្មារតីឬក៏មិនមកផ្សេងទៀតបើសិនជាយើងមិនបដងជីវិតក៏ដោយប៉ុន្តែនេះគឺគាត់បានចេញមកដោយត្រឹមតែអស់កម្លាំងអស់ដៃជើងខ្សោះខ្លួនទេគឺគាត់អត់មានបញ្ហាអ្វីកើតឡើងក្រៅពីនឹងទេហើយធម្មតានៅក្នុងឡាងភ្នំខ្ញុំគិតថាប្រហែលជាមានសត្វល្អិតនិងសត្វអាសេរពុះច្រើនទៀតអញ្ចឹងកាលណាដែលវាធុំឈាមរបស់យើងយើងប្រហែលជាមិនរួចជីវិតទេប៉ុន្តែពេលនេះតាំងពីរឿងក្មេង12នាក់កប់នៅក្នុងឡាងភ្នំនៅឯប្រទេសថៃហើយនឹងរឿងគូម្នាក់ដែលកប់បងខ្មែរយើងដែលកប់ប្រហែលថ្ងៃប្រហែលយប់ប្រហែលថ្ងៃនេះគឺគាត់នៅតែបានចេញមករួចអញ្ចឹងរឿងទាំងអស់នេះខ្ញុំអត់ហ៊ានអះអាងថាវាជាស្គីជំនឿរូបិយវាកើតឡើងដោយសាររូបិយជំនឿឬក៏វាកើតឡើងដោយសារអីផ្សេងទេប៉ុន្តែខ្ញុំចង់និយាយថាទាំងអរូបិយជំនឿគឺវាត្រូវតែមានបាទអញ្ចឹងបើខ្ញុំនិយាយខុសឆ្គងឬយ៉ាងម៉េចសូមបងប្អូនអធិស្ស្រ័យអភ័យទោសផងព្រោះអីខ្ញុំនេះខ្ញុំគ្រាន់តែនិយាយដោយថាខ្ញុំជាកូនខ្មែរខ្ញុំ
អ្វីដែលខ្ញុំចេះខ្ញុំដឹងខ្ញុំអាចពន្យល់បានខ្ញុំអាចបកស្រាយបានខ្ញុំអាចនិយាយបានតាមនឹងបាទអញ្ចឹងតកតងនឹងរឿង7គឺដូចខ្ញុំបាននិយាយខាងលើចឹងហើយតកតងនឹងរឿងនោះដែលកប់នៅក្នុងឡាងភ្នំគឺវាមានអាចកំបាំងដែលយើងមិនអាចស្រាយជ្រាវដល់គឺវាអញ្ចឹងឯងផែលជាអាចទៅក្នុងឡាងភ្នំនឹងពីមានអុកស្មានល្អជាងនៅខាងក្រៅវាអាចចិញ្ចឹមមនុស្សយើងបានច្រើនជាងនៅខាងក្រៅឬមិនបើយើងនៅខាងក្រៅធម្មតាយើងទៅថ្ងៃទៅខ្យល់ឬភ្លៀងអត់បានប៉ុណ្ណឹងយើងថៃជាខ្យល់កោឬក៏អាចបាត់បង់ជីវិតដែរប៉ុន្តែពួកអ្នកដែលនៅខាងក្នុងនោះគាត់បែរជាអត់អីទៅវិញអញ្ចឹងបាទអរគុណបាទបើជួយចិត្ត Channel ខ្ញុំសូមជួយជួយ Subscribe ផងដើម្បីពេលដែលថ្ងៃក្រោយគេរួមមានវីដេអូផ្សេងៗទៀតខ្ញុំនឹង upload ឡើងប៉ុន្តែខ្ញុំអត់ដែរធ្វើវីដេអូរឿងនេះលើកទី1ហើយដែលខ្ញុំធ្វើវីដេអូពីព្រោះខ្ញុំគ្រាន់តែខ្ញុំតកតនចំណេះដែលខ្ញុំចេះគឺនិយាយរឿង7ជាងហើយបានខ្ញុំនិយាយរឿងនឹងទាំងអស់ឡើងវាតកតអាចកំបាំងនៅក្នុងភ្នំផងហើយនឹងរឿង7ផងហើយជាងអរគុណសូមជម្រាបលា